នៅតែខ្លាំងសម្បត្តិការប្រគំតន្ត្រីរបស់ក្រុម 2NE1 មានអ្នកជិកដណ្ដើមទិញដល់ទៅជាង400,000នាក់បកត្រឡប់ទៅពីខែមិថុនាឆ្នាំ2024សមាជិករបស់ 2NE1 ទាំង4រួមមាន CL, Minzy, Park Boom និង Sandara Park ត្រូវបានរាយការណ៍ថានឹងត្រៀមខ្លួនជួបជាមួយនឹងផលិតកម្ម YG ក្នុងពេលឆាប់ៗនេះដើម្បីរៀបចំបញ្ចេញបទចម្រៀងថ្មីសម្រាប់ជាកាដូជូនអ្នកគាំទ្រនៅក្នុងឱកាសគម្រប់ខួបក្រុម 2NE1 មានអាយុកាល15ឆ្នាំក្រោយមកផលិតកម្ម YG ក៏បានប្រកាសថាក្រុមចម្រៀង 2NE1 នឹងធ្វើការប្រគំតន្ត្រីទេសចររបស់ខ្លួនសាជាថ្មីម្ដងទៀតដើម្បីជួបជុំអ្នកគាំទ្ររបស់ខ្លួនថ្មីៗនេះសម្បត្តិប្រគំតន្ត្រី 2NE1 នៅឯប្រទេសកូរ៉េខាងត្បូងបានដាក់លក់ជាផ្លូវការអ្វីដែលកាន់តែបញ្ជាក់ថាក្រុមចម្រៀងនារីមួយនេះនៅតែមានឥទ្ធិពលនិងល្បីល្បាញខ្លាំងគឺនៅពេលដែលសម្បត្តិត្រូវបានដាក់លក់ភ្លាមមានអ្នកចេញដណ្ដើមគ្នាទិញរហូតដល់ទៅជាង430,000នាក់វាគឺជាចំនួនមួយដ៏ច្រើនសម្រាប់ក្រុមចម្រៀងនារីដែលខកខានបង្ហាញសកម្មភាពជុំគ្នាជាយូរការប្រគំតន្ត្រីទេសចររបស់ 2NE1 នឹងចាប់ផ្ដើមដំបូងពីប្រទេសកូរ៉េខាងត្បូងនឹងធ្វើឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី5និង6ខែតុលាឆ្នាំ2024សម្បត្តិសរុបសម្រាប់ការប្រគំតន្ត្រីរយៈពេល2ថ្ងៃគឺមានត្រឹមតែ 8,000 សម្បត្តិប៉ុណ្ណោះបើតាមសម្ដីរបស់តារាស្រី Sandara Park បានបញ្ជាក់ថាសមាជិកម្នាក់ៗសម្រាប់ផ្អាកសកម្មភាពទូរបស់ខ្លួនជាមុនសិនដើម្បីផ្ដោតទៅលើការប្រគំតន្ត្រីរបស់ 2NE1 សមាជិកម្នាក់ៗគឺបានហ្វឹកហាត់យ៉ាងយកចិត្តទុកដាក់ដោយមួយថ្ងៃរួមរហូតទៅដល់7ម៉ោងពួកយើងមិនខ្លាចនឿយហត់នោះទេព្រោះវាជាពេលវេលាដ៏មានតម្លៃមួយគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2024កន្លងទៅលោកយ៉ាងយុនសុកបានប្រកាសជាផ្លូវការពីគម្រោង 2NE1 ក្រុមនារីចំនួនទី2មួយនេះនឹងធ្វើការប្រគំតន្ត្រីទេសចរចាប់ពីខែតុលាឆ្នាំ2024រហូតដល់ពាក់កណ្ដាលឆ្នាំ2025ខាងមុខដំណឹងនេះផងដែរធ្វើឲ្យមហាជននិងអ្នកគាំទ្រ K-pop ជាច្រើនមានអារម្មណ៍រំភើបនិងរីករាយជាខ្លាំង 2NE1 គឺជាក្រុមចម្រៀងនារី K-pop ចំនួនទី2ដ៏ល្បីល្បាញមួយហើយវាប្រៀបដូចជាសុបិនដ៏អស្ចារ្យមួយដែលក្រុមចម្រៀងនារីមួយនេះនៅតែអាចមកជួបជុំគ្នាម្ដងទៀតដោយសមាជិកទាំង4សុទ្ធតែមានវត្តមាន